តោះគ្រប់ជំរាបសួរបងប្អូនអ៊ំពូមីងពុកម៉ែមីងមាទាំងអស់ថ្ងៃនេះខ្ញុំបានដឹកជីទៅបាច់ស្រូវវគ្គនេះបាច់ផ្ដាច់ទេបងប្អូនអើយដោយសារអីស្រូវអត់ទឹកពេលដែលមានទឹកគ្រាន់តែដាក់ទឹកចូលវាធ្វើខ្លួនផើមបាត់លើហ្នឹងចង់ផើមហ្នឹងអញ្ចឹងจึងបាច់ផ្ដាំផ្ដាំផើមអានេះគេហៅបាច់ជីផ្ដាំផើមមកតាមផ្លូវផងដែរក៏មានអ្នកបងប្អូនខាងស្រុកស្រែចំការយើងដាក់អន្ទង់ដាក់មងពោះមងអីទៅបងប្អូនមានសពមានគ្រប់នៅស្រុកស្រែយើងសបោសបាយឥឡូវទឹកចង់ហៀហៀបន្លាយអស់ហើយលោរលោតែមានទឹកទឹកមកជ្រុលឥឡូវមិនបាច់បូមទេម្នាក់ម្នាក់ឥឡូវដាក់តានេះហ្នឹងប្រហូរចូលស្រែឯងឯងហ្មងទឹកវាជន់ចូលច្រើននេះឥឡូវដល់កន្លែងបងប្អូនយើងដាក់អន្ទង់ទៀតណាបងនេះដាក់លន់អន្ទង់ខែនេះសបោទឹកចឹងដើរដាក់លន់ណានេះឃើញទេបងប្អូនទៅហើយដាក់មើល10ម៉ែត្រ1 10ម៉ែត្រ1ហ្នឹងទៅតុងសបោអន្ទង់អន្ទង់ស្រែគាត់ទៅវាអត់តន់ធំឯខែនេះតែមកមានទឹកចឹងហែប៉ិនម្រាមដៃប៉ិនមេដៃមេជើងឥឡូវកាន់តែគៀកចិត្តដល់ស្រែបងប្អូននេះផ្លូវចូលដល់ចូលស្រែហើយក្រុមការងារយើងបាជីក៏មកដល់ដែរណាបានគ្នា5នាក់ចឹងរៀងហត់តិចបងប្អូននេះស្រែដោយសារយើងត្រូវលីដាក់ជុំវិញភ្លឺហើយបានចោះបាច់ក្តៅបងប្អូនស្មាននេះម៉ោងប្រហែលជា1 2 2ខែសៀលតែមិនបាច់ទេបងប្អូនអើយក្តៅខ្លាំងណាស់ឥឡូវចិត្តដល់ហើយនេះស្រែខ្ញុំដល់កន្លែងដើមឈើហ្នឹងដល់ហើយនិយាយតែផ្លូវហ្នឹងដល់ត្រឹមហ្នឹងអស់ហ្មងអស់ផ្លូវផ្លូវតល់ព្រោះអីដល់មុខហ្នឹងដល់កន្លែងស្រែខ្ញុំស្រែខ្ញុំទាំងអស់ធ្លាយពីខាងអាហ្នឹងគេហៅក្បាលកបីអញ្ចឹងពីក្បាលខាងនេះដល់ក្បាលខាងក្បាលខ្នល់សាស្រូវវាវែងអញ្ចឹងតោះបងប្អូនមកដល់ហើយចាប់ផ្ដើមចាត់ចែងលីជីទៀតហើយណាបងប្អូននោះឥឡូវលីទៅដល់នោះហើយខ្ញុំរៀងកាត់កាត់ឲ្យតិចលីទៅដល់នោះបាច់ទៅដល់កុំឲ្យខាត់ជើងមួយជើងទៀតញ៉ើគេគិតឲ្យចំណេញជើងលីទៅដល់បាច់មកវិញបណ្ដោយអញ្ចឹងកុំឲ្យខាត់ជើងណាបងប្អូនអញ្ចឹងមានអីទេបងប្អូនអើយវីដេអូនេះផ្ដាំដល់បងប្អូនដែលមានឱកាសរៀនប្រឹងរៀនធ្វើស្រែហត់ណាស់បងប្អូនអើយតាំងកដាលថ្ងៃក្តៅដើរកាត់អូមិនមែនចិត្តណសសហ្នឹងមនុស្សចេះចិត្តលីពីនឹងទៅដល់នងលីហត់ហើយនៅអាលាក់ដាក់ថងបាច់គិតក៏ទៅមិនស្រួលទេអ្នកស្រែអរគុណសម្រាប់ទស្សនាជំរាបលា។